កាសែតវៀតណាមថាលោកហ៊ុនសែនយល់ព្រមផ្ដល់ភាពស្របច្បាប់ដល់ជនជាតិវៀតណាមសារព័ត៌មានវៀតណាមបានចុះផ្សាយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានយល់ព្រមតាមសំណើរបស់សមាភិកវៀតណាមដែលស្នើសុំរដ្ឋាភិបាលកម្ពុជាឲ្យផ្ដល់ភាពស្របច្បាប់ដល់ជនអន្តោប្រវេសន៍វៀតណាមកំពុងរស់នៅក្នុងប្រទេសកម្ពុជាប្រតិបត្តិព័ត៌មានអនឡាញរបស់រដ្ឋាភិបាលវៀតណាមបានចុះផ្សាយថាលោកហ៊ុនសែនបានសម្រេចតាមសំណើវៀតណាម
ប្រតិបត្តិព័ត៌មានវៀតណាមមួយនេះចុះផ្សាយថាប្រមុខរដ្ឋាភិបាលវៀតណាមនិងនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានព្រមព្រៀងគ្នាជំរុញភាពស្របច្បាប់ដល់ពលរដ្ឋ កម្ពុជាដើមកំណត់វៀតណាមដោយផ្អែកតាមច្បាប់កម្ពុជានិងទំនាក់ទំនងប្រទេសជិតខាងល្អរវាងប្រទេសទាំងពីរអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឲ្យដឹងបន្ថែមថារដ្ឋាភិបាលមានគោលនយោបាយធានាភាពស្របច្បាប់ជូនបរទេសដែលចូលមករស់នៅក្នុងប្រទេសកម្ពុជាប៉ុន្តែលោកថាចំពោះជនបរទេសដែលបំពានច្បាប់ឬចូលមកស្នាក់នៅប្រទេសកម្ពុជាដោយខុសច្បាប់នោះគឺអាជ្ញាធរនឹងចាត់វិធានការបញ្ជូនត្រឡប់ទៅប្រទេសពួក កេវិនការពីខែតុលាឆ្នាំ2015រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងបានបញ្ជាទៅមន្ត្រីក្រមអាវាតឲ្យធ្វើការដកហូតឯកសាររដ្ឋបាលខុសប្រក្រតីដែលកាន់កាប់ដោយជនបរទេសប្រហែល 70,000នាក់ដោយថាឯកសារទាំងនោះត្រូវបានចេញដោយមន្ត្រីនគរបាលជាន់ខ្ពស់កម្ពុជាប៉ុន្តែនាយកនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍លោកសុកផលបានឲ្យដឹងកាលពីថ្ងៃទី9មករាថាចាប់ពីខែវិច្ឆិកា ឆ្នាំមុនរហូតដល់ដើមខែមករាឆ្នាំ2018នេះអាជ្ញាធរបានដកហូតឯកសារខុសប្រក្រតីបានចំនួន15%ហើយដោយក្នុងភាគច្រើនបំផុតជាជនអន្តោប្រវេសន៍វៀតណាមប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូសង្កេតឃើញថាការអនុវត្តច្បាប់នៅវៀតណាម មានភាពតឹងតែងជាងការអនុវត្តច្បាប់នៅប្រទេសកម្ពុជាលោករិះគន់ថាកំសោយនៃការអនុវត្តច្បាប់អន្តោប្រវេសន៍ធ្វើឲ្យរដ្ឋាភិបាលខ្លួនឯងបាត់បង់សម្លេងគ្រប់គ្រងពីប្រជាពលរដ្ឋបើតាមមន្ត្រីនយោបាយកថាអន្តោប្រវេសន៍ជនបរទេសរស់នៅកម្ពុជាមានប្រមាណជាង16,000នាក់ក្នុងនោះជនជាតិវៀតណាមមានច្រើនជាងគេដល់ទៅជាង90%ខណៈដែលជនជាតិវៀតណាមកាន់កាប់ឯកសារខុសប្រក្រតីមានចំនួនប្រមាណជាង7,000នាក់ហើយជនជាតិវៀតណាមជាង 14,000នាក់ទៀតកំពុងរស់នៅដោយគ្មានឯកសារស្របច្បាប់ លោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃនៃវិទ្យុសម្លេងកម្ពុជាក្រោម នេះយើងខ្ញុំសូមលើកយកមកចាក់ផ្សាយឡើងវិញនៅកិច្ចសម្ភាសន៍មួយស្ដីពីទូនាទីរបស់ពលរដ្ឋខ្មែរក្រោមនៅក្រៅប្រទេសក្នុងការការពារសិទ្ធិពលរដ្ឋខ្មែរនៅដែនដីកម្ពុជាក្រោមមកជម្រាបជូនប្រិយមិត្តបានស្ដាប់ហេតុអ្វីខ្មែរក្រោមនៅក្រៅប្រទេសនាំគ្នាបង្កើតទៅជាចលនាតស៊ូ ក្នុងនោះមានសហព័ន្ធខ្មែរកម្ពុជាក្រោមជាដើមតើការបង្កើតទៅជាចលនាតស៊ូអហិង្សានៅក្រៅប្រទេសមានសារៈសំខាន់យ៉ាងណាសម្រាប់ពលរដ្ឋខ្មែរក្រោមក្នុងស្រុកដើម្បីបកស្រាយនិងចម្ងល់ទាំងនេះលោកថាច់វឿងនៃសារព័ត៌មានប្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រោមបានសម្ភាសន៍ព្រះដៃប្រគុណថាច់ព្រះជាគឿនជានិពន្ធនាយកនៃសារព័ត៌មានប្រៃនគរដែលមានខ្លឹមសារទាំងស្រុងដូចតទៅ ជារបងអស់នេះខ្ញុំកណាសូមអរិទ្ធនីមន្តព្រះអង្គសូមព្រះអង្គឆ្លើយបំភ្លឺថាតើហេតុអ្វីបានជាបរតខ្មែរក្រមនៅក្រៅប្រទេសត្រូវមានទួនាទីការពារបរតខ្មែរក្រមនៅដែនដីកម្ពុជាក្រមកណាសូមនិមន្តព្រះអង្គចម្រើនពរបងចម្រើនពរញាតិញោមទាំងអស់ដែលកំពុងតែតាមដានទស្សនាទូរទស្សន៍ប្រេនកោនិងវិទ្យុសម្លេងកម្ពុជាក្រមតាមរយៈ ប៉ុនអ៊ីនធឺណិតប៉ុដូចបងជ្រាបស្រាប់ហើយថាប្រជាពលរដ្ឋខ្មែរក្រមយើងនៅកម្ពុជាក្រមសពថ្ងៃគឺជាជនជាតិដើមឬក៏ជាម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រមឬក៏ភាគខាងត្បូងនៃប្រទេសវៀតណាមសពថ្ងៃគណៈហើយប្រជាពលរដ្ឋខ្មែរក្រមរស់នៅលើទឹកដីកម្ពុជាក្រមមកម្លេះហើយជនជាតិយួនជាជនជាតិមួយដែលភៀសខ្លួន
mọc tăng tì lùm nơ nơ lưu tức đầy cầm bà chìa cọm nướng nơ bì thamay thamay tè bà nọ mọc rõ nâu bưng á sài lưu chân chết đớm rư gơ chân chết mạch chạc sọc này đèn đầy cầm bà chìa cọm hơi cọi bì chân chết dùn bàn mọc rõ nâu lưu tức đầy cầm bà chìa cọm nướng phụ kê bàn bằng cơ tư chìa rọt tha phì bà bì rọ bọp mùi tư rọ bọp mùi tư hơi cụp cọm mọc lưu chân chết đầm khmai krom hay chìa bọt khmai krom chìa chân chết đầm nước lai từ chìa chân để nơi krom ananikum rộp bọt chân chết yuân từ vinh cái nà krom rộp bọt ananikum yuân ní chìa bọt khmai krom rong ca cùm riêng cùm hèn ca sầm lót ca thua thiê rôn nạc căm cặp sầm lập bì rọt tha phì bàl ananikum yuân nưng đôi chìa sập thang ai ní bà chìa phá rọt khmai krom cầm phung tê rô nơi krom rô bọp rọt tha phí bàl nây bà tê xa thịa rà nà rọt sân cung nây dung Việt Nam rưu gà rọt tha phí bàl tạc cung nây dùn nâng cầm phung tê bà chôm nâng bà nhà hà rùm ca rùm lộp sát thị mân hút tì xâm nạc rọt tha phí bàl dùn chìa bần tòp đôi chân hơi bà chìa phá rọt khmai krom để nơi krao sá rốc nê miên tuôn nê tì giang sâm khăn nông ca bằng cơ tư chìa sma cung ong ca rưu gà xa hạ phần chất đâm nâng đầm bay cà phê sắt rọ bọc và chia bọt khmer krom tăng lục bò cái nào chia bần top từ tiết ní cái nào chẳng arathanini mon bọng thu atati bài bần thay tớ bọt khmer krom sập ngay nâng cầm bung bị chua múc nâng bay ha away club sập ngay đôi dương sân kết khơi hơi rọt tha thì bà tạc cùng mình yuân nâng rùm lộp bằng biên rồi có rùm lộp sách thi mà nụ chia bằng tòa một lưu bà chìa bà rọt chìa mà chạc sọc mẹ gồm nơi căm bà chìa gồm nâng đôi chìa dường khơi kết tập hiệp chạc sạch đánh sắp ngay miên bà xong mùi chùm nuôn để bàn bà rác nơi sạch rộp bạc luôn nông niêm chìa chân chết đám nâng có trừ bà chôm nâng ca cắt tốt ôi chọc phần thân nhà kia chết đám đôi chìa bà xong nửa vọt xa rây ta xếp bà đạch bà khun thạch thương nâng bà đạch bà khun lưu ni chết đám hơi bà nhà ha chế tràn thiết đề rọt tha phì bà yuôn cầm phung tê cà lây nửa vọt bà thô rọt bà khmer krom nâng ôi tư chế yuôn nâng bà nhà ha chế tràn thiết đề bà chìa bà rọt khmer krom cầm phung tê bà chôm nâng ca rô liê nâng bùi xa khmer nâng đền đầy cầm bà chìa krom đôi xa tê rọt bọt nâ dù bài yuôn ốp bà nhì cầm rọt bà rọt tha chân chết dùn rồi. Cái nào. Tớ khăn ông tuôn là tí ca phía sức để miền mù lật than đâu cao bà tế nóng tớ không ai cao miếng trâu thua ở ấy khá đấy bà. Tớ dùng tam xa hạ phần khăn mẹ cầm chìa cớm đôi chặt mà phía thơ lọp xâm phía lục mía tàu cùng thông có tình bạch bắn chìa tì bực xa này xa phần khăn mẹ cầm chìa cớm hơi gót chìa đất ạ thịp ở đấy ในสหพันธ์ขมิ้นกัมพูชากรมก็เชื่อสหสถาปนิกเนี่ยบังเกิดสหพันธ์ขมิ้นกัมพูชากรมก็ดันมีประสาทาเปเดลขมิ้นกรมยื่นตรวจเพียงล้วนจึงมกราวประเทศนุจับดำมีการประมูลเกียงโคขเนียพอที่มวยเกียงโคขเนียให้บรรทบมกบังเกิดตุจิวัดอารามบรรทบมกเทศคือบังเกิดตุจิสมาคมหรือองค์การหนึ่งสหพันธ์ให้ขนองกูบำนองในการบังเกิดสมาคมองกาวัดอารามหรือสหพันธ์นี้ขนองกูบำนองเดลอัตมาเพียบสังเกตมือเคยได้ขนองจุ่มหนึ่งตามยางตีมวยคือรักษาประปีนี้ตุ่มเนียมตุ่มล็อบวัดปะท้อนหนึ่งศาสนาตีปีสับสายนึกเกิดตุ่มเนียมขมแกร้อมไอตีใบบังเกิดตุ่มเนี่ยตุ่มนองได้กู้เจมวยหนึ่งสหคมอันตรายเจี๊ยที่บุญจมเรียบดอลสหกรมอันตราชีตอุบานเรียบอัมปีปัญหาหรือผิดบัตรได้ยุ่นรุมลบสัตว์เลือกไปจีบรอดทำไมกร้อมที่ปรามนึกบังเรียนเอาไปจีบรอดทำไมกร้อมแก่ประเนสัตว์ที่มนุษย์หรือก็สัตว์จนจิตดำจะมูลฐานระบักล้วนจึงเตะกตาต้องอ่อนให้จีตัวหนึ่งตีระบักไปจีบรอดทำไมกร้อมยังในกล่าวสรุปจะพิเศษสหพันธ์ทำไมกรรมไปจีกร้อมแดนกำปุงแต่ធ្វើការតស៊ូនៅលើឆាកអន្តរជាតិសប្តាហ៍ថ្ងៃដោយអហិង្សានឹងដើម្បីនាំមកនៅសិទ្ធិមនុស្សឬក៏សិទ្ធិសេរីភាពជូនដល់ប្រជាពលរដ្ឋខ្មែរក្រមយើងនៅក្នុងស្រុកសប្តាហ៍ថ្ងៃនោះបងកណ្ដាអឹមក្នុងទួលនទីជាអ្នកការពារសិទ្ធិដែលមានមូលដ្ឋាននៅក្រៅប្រទេស
ព្រះអង្គបានលើកយកនៅបញ្ហាចំនួន5ចំណុចដើម្បីបញ្ជាក់ក្នុងឱកាសនេះប៉ុន្តែខ្ញុំកណាសូមរដ្ឋធានីនិមន្តព្រះអង្គអត្ថាធិប្បាយក្នុងមួយចំណុចមួយចំណុចឲ្យបានពុះស្ដារបន្តិចដើម្បីឲ្យខ្មែរកម្ពុជាក្រមដែលជាសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមក៏ដូចជាខ្មែរកម្ពុជាក្រមដែលកំពុងទៅរស់នៅក្រៅប្រទេសទៅអស់បានយល់អំពីទួលនីតិរបស់ខ្លួនផងព្រះអង្គសូមនិមន្តព្រះអង្គចំណុចទី1ដែលយើងឃើញនឹងគឺការរក្សាប្រពៃណីទំនៀមទម្លាប់វប្បធម៌និងព្រះពុទ្ធសាសនាខ្មែរគណៈដោយបងជ្រាបហើយថាប្រជាពលរដ្ឋខ្មែរក្រមយើងនៅកម្ពុជាក្រមនេះទូទៅជាអ្នករាប់អានប្រតិបត្តិតាមព្រះពុទ្ធសាសនាថេរវាទហើយយើងមានទំនៀមទម្លាប់ការនិយាយស្ដីជាភាសាខ្មែរគឺយើងប្រកាន់យកទំនៀមទម្លាប់របៀបខ្មែរមិនមែនជារបៀបយួនគណៈអញ្ចឹងទេពេលភៀសខ្លួនចេញមកនៅក្រៅប្រទេសទៅប្រជាពលរដ្ឋខ្មែរក្រមនឹងខំមុនដំបូងគឺគៀងកោគ្នាពេលដែលគៀងកោគ្នាបានហើយក៏នាំគ្នាបង្កើតបានទៅជាវត្តអារាមនៅតាមប្រទេសតាមរដ្ឋនីមួយៗនឹងដើម្បីធ្វើយ៉ាងណារក្សានៅទំនៀមទម្លាប់របស់ខ្លួនឲ្យបានគង់វង្សគណៈគណៈហើយដល់ទី2ផ្សព្វផ្សាយនៅកិត្តិនាមរបស់ខ្មែរក្រមគណៈខ្មែរក្រមនៅកម្ពុជាក្រមពីមុនសំបីតែប្រជាពលរដ្ឋខ្មែរនៅប្រទេសកម្ពុជានឹងពួកគាត់ក៏មិនដឹងថានៅកម្ពុជាក្រមនៅភាគខាងត្បូងនៃប្រទេសវៀតណាមនឹងមានជនជាតិខ្មែរឬក៏ខ្មែរក្រមយើងជាជនជាតិដើមរស់នៅទីនោះរាប់ពាន់ឆ្នាំឡើយទេគណៈរហូតដល់ក្រោយពីរដ្ឋាភិបាលបក្សកុម្មុយនីស្តយួនបានចូលកាន់កាប់ទឹកដីកម្ពុជាក្រមនៅឆ្នាំ1975គណៈការគៀបសង្កត់រឹតបិទសិទ្ធិសេរីភាពការចាប់បញ្ញវន្តខ្មែរក្រមដាក់គុកដូចជាក្នុងព្រឹត្តិការណ៍កាស៊ី50មានចាប់ប្រដេកប្រគុណគុំទុកចឹងនេះជាដើមហ្នឹងទៅគណៈប្រជាប្រដ្ឋខ្មែរក្រមនឹងក៏ចាប់ផ្ដើមភៀសខ្លួនចេញពីកម្ពុជាក្រមមករស់នៅប្រទេសកម្ពុជានឹងខំព្យាយាមផ្សព្វផ្សាយនៅកិត្តិនាមរបស់ខ្មែរក្រមផ្សព្វផ្សាយឲ្យគេដឹងថានៅភៀសខាងត្បូងប្រទេសវៀតណាមសពថ្ងៃនេះមានប្រជាប្រដ្ឋខ្មែរក្រមជាច្រើនដែលជាអ្នកកាន់ព្រះពុទ្ធសាសនារក្សានៅប្រពៃណីទំនៀមទម្លាប់ដូចជាខ្មែរនៅប្រទេសកម្ពុជាអញ្ចឹងជាយូរឡុងណាស់មកហើយគណៈរហូតមកដល់ពេលនេះការផ្សព្វផ្សាយនេះមុនដំបូងធ្វើឲ្យប្រជាប្រដ្ឋខ្មែរខ្លួនឯងមិនដឹងថាខ្មែរក្រមជាខ្មែរនឹងបានដឹងថានៅកម្ពុជាក្រមមានខ្មែររួចហើយឥឡូវនេះកំពុងតែបន្តធ្វើឲ្យពិភពលោកសកលថាខ្មែរក្រមជានរណាទឹកដីកម្ពុជាក្រមនឹងនៅកន្លែងណាទី3ទៀតបង្កើតទំនាក់ទំនងដៃគូជាមួយសហគមន៍អន្តរជាតិគណៈសប្តាហ៍នេះយើងឃើញខ្មែរក្រមនៅក្រៅប្រទេសនឹងនៅប្រទេសកម្ពុជានៅប្រទេសនានានឹងជាពិសេសនៅប្រទេសកម្ពុជាមានអង្គការជាច្រើនអង្គការក្រៅរដ្ឋាភិបាលខ្មែរក្រមយើងនឹងខំធ្វើការតាមទួលនីតិរៀងរៀងខ្លួនប៉ុន្តែអ្វីដែលយើងឃើញលេចធ្លោហើយធ្វើការងារបានការច្រើនជាងគេបំអស់ដែលឈានដល់ដំណាក់កាលចូលទៅក្នុងអង្គការសហប្រជាជាតិឬក៏មានសមត្ថភាពចូលទៅធ្វើការពិភាក្សាឬក៏បង្កើតទំនាក់ទំនងជាមួយនឹងសហគមន៍អន្តរជាតិកម្ពុជាឲ្យគេនឹងយល់អំពីថាខ្មែរក្រមជានរណាទឹកដីកម្ពុជាក្រមនៅកន្លែងណាហើយកំពុងប្រឈមនឹងបញ្ហាអ្វីខ្លះដែលរដ្ឋាភិបាលវៀតណាមនឹងរំលោភបំពានគណៈបន្តឲ្យទី4នេះយើងឃើញឯងសហព័ន្ធខ្មែរកម្ពុជាក្រមខំប្រឹងប្រែងជំរាបដល់សហគមន៍អន្តរជាតិនឹងបានដឹងពីបាត់ដែលរដ្ឋាភិបាលយួននឹងរំលោភសិទ្ធិមកលើខ្មែរក្រមគណៈដូចជាប្រវត្តិនឹងយើងឃើញថាសហព័ន្ធខ្មែរកម្ពុជាក្រមឆ្នាំ2001នឹងគឺបានចូលជាសមាជិកពេញសិទ្ធិនៃអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណែងនៃហកជាភាសាអង់គ្លេស UNPO គណៈ UNPO ជាដើមនឹង UNPO នឹងជាអង្គការមួយតំណាងជនជាតិដែលគ្មានប្រទេសឬជនជាតិដែលបាត់ប្រទេសនៅខាងអឺរ៉ុបនឹងហើយសហព័ន្ធបានចូលជាសមាជិកនៃអង្គការនេះបន្ទាប់មកទៀតនៅឆ្នាំ2004សហព័ន្ធខ្មែរកម្ពុជាក្រមនឹងបានចូលថ្លែងការនៅក្នុងវេទិកាចិនត្រៃនៃអង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើមដែលហៅថា UNPFII នឹងនៅអង្គការសហប្រជាជាតិនាទីក្រុងញូវយ៉កសហរដ្ឋអាមេរិករៀងរាល់ខែ5ការចូលទៅក្នុងអង្គការសហប្រជាជាតិនេះដើម្បីជម្រាបដល់អង្គការសហប្រជាជាតិជម្រាបឲ្យប្រទេសជាសមាជិកអង្គការសហប្រជាជាតិទាំងអស់នឹងបានយល់បានដឹងអំពីបញ្ហាផ្សេងផ្សេងដែលរដ្ឋាភិបាលយួនសប្តាហ៍ថ្ងៃកំពុងតែរំលោភបំពានបញ្ហាសិទ្ធិមនុស្ស
นียนเนียนบกเลือไปเจียปลอดแม่กรอบนึงปองปรามตามอัตมาเพียบทลับบางจูบจะมวยบองเมาเหมือนนี้บองเมาเหมือนนี้หรือก็บองเจ้าเสร็จนึงก็ไปจับบังเจียอนุประเทียนปฏิบัติในสหพันธ์ขมายกรรมเจียกรอบกฎบานในเยธาสหพันธ์ขมายกรรมเจียกรอบนึงเงินตัวหนึ่งตีขนงกาปนยลหรือก็การบังเรียนออยไปเจียปลอดขมายกรอบยืนแจกเปล่าประเนศเจมูลธานระบักลวนก็จึงเตสหพันธ์ขมายกรรมปเจกรมสับง่ายได้เมียนมูลธานในกราบประเทศนี้บำเพ็ญกิจการบักลวนอย่างเจริญในเลือดฉากอันตรายเจ็ดดำใบออยปเจปลอดขมายกรมตะตัวบานเนศเจมูลธานบักลวนกระนองนุ่มเมียนศักจังเจ็ดดำเจ็ดดำแต่องค์การสหปเจเจ็ดเกิดบานอนุมัติการปีชั่งนำปีปอนปรมปีเมียนจำนวนแซ่สักประมวยเมตราขนมลูกเมตราที่ใบในสัตว์จนเจ็ดดำนึกท่าปจีปรอดขมายกรมเมียนสัตว์สำหรับเวียสนาขลุ่นในขลุ่นเองจึงเตสหพันธ์ขมายกรรมปจีกรมสัตว์ทั้งนั้นกำปุ่งแต่ตัวเนตีปัญญลนึงบังเรียนอ้อยปจีปรอดขมายกรมขนมสัตว์นักบันสกอลเนื้อสัตว์ระบักลุ่นขนมยิมจีจนเจ็ดดำในแดนในกรรมปจีกรมพองขณะจังสมปองเป็นเจ็ดมวยจมลอยติดอัมพีประวัติศาสตร์ประวัติศาสตร์ระบบขมายกรรมเจียกรอมนี่คือรอบโรยชนะหมกห้อยคือท่าประวัติศาสตร์ขมายกรอมหรือปัดหรือไปบัดบังนั่งจิตจันทร์หมกห้อยให้รับท่าปีบาลเวียดนามนะบาดไปเยี่ยมบ่มบัดหนึ่งแก่หนึ่งกระไลประวัติศาสตร์ระบบยืงกรุบสมัยกาต่างอ๋อตรงจุดเล็กนี้เตอร์ขมายกรอมหรือก็สหปอนยืงเหมือนจองกรองประวัติศาสตร์ขมายกรอมมวยอ๋อจ้าเราอ๋อเมียนจะดมกลมพวนสำหรับดอลขมายกรองสาวจิเรวได้ด้วยบ้างปอสหพันธ์ขมายกรรมปจีกรมนึกบันจองกรองตั้งปีก็เกิดสหพันธ์มกสหพันธ์ขมายกรรมปจีกรมนึกเมียนคูลกายจิจรันกล่าวปีเอาไว้เดลอัตมาเพียบบันเลือกหลังมกอันเป็นเมนึกตัวนาทีโดยเจรักษาประเพณีตุ่มเนียมตุ่มลอบหรือก็กาเปียสติมนุษย์เลือปจีปรอดขมายกรมนึกก็สหพันธ์ขมายกรรมปจีกรมเพียยิมจองกรองหนึ่งเอกสารเซ็งๆเตียบตรงหนึ่งประวัติศาสตร์กัมพูชากรมเดออุทิฮอดโดยจีเสียเพิ่มมวยเดลสาพันธ์ขมายกัมพูชากรมเติบแต่บาจีพิศาอังเลการพิชนำปีปอนปมบุญเรียนจำนองเชียงท่าดำเนยเฉพาะตัวยกสักสมรักพิศนาขลุ่นในขลุ่นเองนี่คือจีเสียเพิ่มเดลจองกรองจีพิศาอังเลดำใบออยบาร์ติ้งนั่งเก็บบันอ่านเยอะลำพีขมายกรมเชียงนานานั่งทีมวยระดีปีสาพันธ์ขมายกรรมปจีกรมนึงบานเตียงตรงเนี่ยผลัดก้นบานเตะจนจิตอารมณ์เนี่ยสรีริเบคาเสมอขณะอ้อยก็ผลัดนกแสเพียบยนประวัติศาสตร์มุสได้ปีกรรมปจีกรมได้มีจำนองทิ้งท้าการรุมเรียบุษะโดยมันมึงโฮชิมบานผลัดรวยหายหายก็บานดักเป็นจังในขนมองกาสาปจีจิตในขนมองกาซิมซิมได้ดมเบย์บอร์ติ้งที่บานดึงให้กล่าวพินุโดยจีมีผลัดจำเรียงเกี่ยวกับคณะประวัติศาสตร์โดยเฉพาะซีดีจำเรียงเกี่ยวดำให้โดยเฉพาะละครในเยื่อเรื่องออกงานสังคุยเกี่ยวดำพอขนาดให้กราบพินุกสหพันธ์ขมายกรรมปจีกรมนึกมีนบะปุ่มปฏิบัติกรรมปจีกรมตั้งปีชั่งน้ำปีพรบุญหมกละคนหมกดอกปัจจุบันนี้เกี่ยวประจำแข้งจึงได้กระนองปฏิบัติกรรมปจีกรมนี้มีนบรรจุประวัติศาสตร์ประวัติบุคคลมันแอบมันแอบเหนือกรรมปจีกรมแดนยังจับตุกท่าเจียจนระเบยหรือก็ได้เจียจนเดลบานทั่วปริกรรมระเบยปจีเจียขมายระเบยวบปทอขมายในกรรมปจีกรมจะดำนุ่งบรรจุตะกนองปฏิบัติกรรมปจีกรมนั่งนี่เฮ้ยปัจจุบันเนี่ยยกท่านปอดมีนในสาพันขมายกรรมปจีกรมนั่งกำปุ่งแต่พยายามผลัดหรือก็เรียบเรียงในประวัติวัดในแดนในกรรมปจีกรมขณะไอ้ยังเคยเนี่ยประวัติวัดในแดนในกัมพูชากรมนึงวัดได้ก่อเกิดมินดบวงจริงๆอ๋อนั่นคือวัดสมบูรังเซรัฐาภิบาลยวนนั่นคือมันบานยกจัดตุกดักดอลปัญหาต่างนี้ทีเกทัวอย่างน้าอ้อยปิจิปรอดขมายกรมนึงกมอ้อยสกอลเนอร์คลุนแองเจนันนากมอ้อยสกอลรึกกอลรบักล้วนอ้อยจะดึงทัวไม่อ้อยขมายกรมนึงดึงท่ายวนเจมจ่าประเทศยื่นเจจันมกนุปึงเลือตึกใดรบักยวนตะวิ่งปอขณะคณะพระองค์บรรทบปีพระองค์อัฐาติบายองปีตัวนาตีขมายกรอมในโนกราวประเทศขนงกากาเปียสุดรบขมายกรอมในโนกัมพูชากรอมพระองค์บันเลือกยุคปรามจุดน้อยเกกนาสุนไทยมาจุดน้อยเตปพระองค์บันอัฐาติบายอย่างปื้ออย่างปื้อสดาอย่างซีจิบรูองปีปายหานี้อ
ឥឡូវនេះខ្ញុំកណាសូមបែរមកអំពីសិទ្ធិរបស់ជនជាតិដើមវិញសិទ្ធិរបស់ជនជាតិដើមនឹងគឺថាអង្គការសហប្រជាជាតិបានទទួលស្គាល់ហើយឃើញវិទ្យុខ្មែរកម្ពុជាក្រមយើងនឹងវិទ្យុសំឡេងកម្ពុជាក្រម VOKK នឹងក៏បានសកស្ងាយជារៀងរាល់អាទិត្យដើម្បីឲ្យខ្មែរកម្ពុជាក្រមបានយល់អំពីសិទ្ធិជាជនជាតិដើមកណាតើអ្វីទៅជាជនជាតិដើមកណាហើយជនជាតិដើមនឹងមានតែខ្មែរក្រមឬឬមួយក៏មានជនជាតិដើមដតីទៀតនៅជុំវិញពិភពលោកដែរព្រះអង្គសូមនិមន្តព្រះអង្គជនជាតិដើមនឹងជាជនជាតិមួយដែលជាម្ចាស់ស្រុកម្ចាស់ប្រទេសឬក៏ម្ចាស់ទឹកដីកណានៃទឹកដីតំបន់នីមួយនីមួយហើយត្រូវជនជាតិផ្សេងមួយទៀតមកវៀតទីហើយធ្វើអាណានិគមលើជនជាតិនោះនោះយើងហៅថាជនជាតិដើមមួយទៀតហៅដូចជាខ្មែរក្រមយើងអញ្ចឹងកណារស់នៅកម្ពុជាក្រមរាប់ពាន់ឆ្នាំមកហើយជាម្ចាស់ស្រុកជាម្ចាស់ទឹកដីកណានៃដែនដីកម្ពុជាក្រមឬក៏ភាគខាងត្បូងប្រទេសវៀតណាមនឹងហើយជនជាតិយួននឹងជាជនជាតិមួយដែលមកវៀតទីហើយធ្វើអាណានិគមមកលើប្រជាប្រដ្ឋខ្មែរក្រមយើងហើយសប្តាហ៍ថ្ងៃនេះរដ្ឋាភិបាលយួននឹងគេចាត់ទុកប្រជាប្រដ្ឋខ្មែរក្រមនឹងជាជនជាតិភាគតិចមិនបានចាត់ទុកថាខ្មែរក្រមនឹងជាជនជាតិដើមទេកណាកណាកណាចុះតើហេតុអ្វីទៅបានជារដ្ឋាភិបាលវៀតណាមមិនទទួលស្គាល់ខ្មែរក្រមថាជាជនជាតិដើមហើយចាត់ទុកថាខ្មែរក្រមជាជនភាគតិចបាទអឺចំណុចនេះអាត្មាភាពយល់ឃើញថាអ្វីដែលរដ្ឋាភិបាលវៀតណាមនៅតែមិនទទួលស្គាល់ខ្មែរក្រមថាជាជនជាតិដើមនោះដោយសាររដ្ឋាភិបាលវៀតណាមបានសន្យាថាខ្លួននឹងគោរពនៅសិទ្ធិជនជាតិដើមណាហើយប្រសិនបើរដ្ឋាភិបាលវៀតណាមទទួលស្គាល់ខ្មែរក្រមថាជាជនជាតិដើមជាងរដ្ឋាភិបាលវៀតណាមត្រូវតែមានកាតព្វកិច្ចជាច្រើនក្នុងការគោរពនិងការលើកតម្កើងប្រជាប្រដ្ឋខ្មែរក្រមហើយក្នុងសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមនឹងមាន46មាត្រាក្នុងមាត្រាទី3និងទី4នឹងក៏បានចែងអំពីថាជនជាតិដើមគ្រប់រូបនឹងមានសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងអញ្ចឹងទេបើរដ្ឋាភិបាលវៀតណាមទទួលស្គាល់ខ្មែរក្រមថាជាជនជាតិដើមនៃដែនដីកម្ពុជាក្រមមានន័យថាខ្មែរក្រមគ្រប់រូបនឹងត្រូវតែមានសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងនៅក្នុងប្រទេសវៀតណាមដូច្នេះហើយរដ្ឋាភិបាលយួននឹងត្រូវតែថាខ្មែរក្រមនឹងជាជនជាតិភាគតិចគណៈចំសុំនិមន្តព្រះអង្គបញ្ជាក់បន្តិចអំពីបញ្ហាស្ថិតិឥឡូវនឹងយើងសង្កេតឃើញថាបញ្ហាស្ថិតិនឹងអត់ច្បាស់លាស់ដោយសារអង្គការសមាគមខ្មែរកម្ពុជាក្រមជាច្រើនដែលលើកសំអាងឡើងថាស្ថិតិខ្មែរក្រមរាល់ថ្ងៃនឹងមានតែជាង14លាននាក់កណាហើយអង្គការផ្សេងៗនេះចិត្តអាងថាជាង10លានអង្គការខ្លះថាជាង8លានតើត្រង់ចំណុចនេះសហព័ន្ធរបស់យើងមានយន្តការណាមួយដើម្បីស្ទាបតុងដើម្បីវាស់ឲ្យបានច្បាស់លាស់នៅស្ថិតិរបស់ខ្មែរកម្ពុជាក្រមដែរទេព្រះអង្គបាទសូមនុំបញ្ហានេះយើងរាល់ថ្ងៃនេះឃើញថាសហព័ន្ធខ្មែរកម្ពុជាក្រមនឹងធ្វើការតស៊ូនៅក្រៅប្រទេសកណាយើងមិនមានសិទ្ធិចូលទៅកម្ពុជាក្រមដើម្បីយើងធ្វើជំរឿនកណាយើងក៏យើងរាប់ប្រជាជនខ្មែរក្រមនឹងមានចំនួនប្រមាណទេកណាប៉ុន្តែរឿងធ្វើស្ទេទេឬក៏រឿងជំរឿនប្រជាប្រដ្ឋខ្មែរក្រមឲ្យដឹងថាប្រមាណនឹងស្ថិតនៅលើកណ្ដាប់ដៃរបស់រដ្ឋាភិបាលបកកុម្មុយនីសវៀតណាមប៉ុន្តែយើងសង្កេតឃើញរដ្ថាភិបាលវៀតណាមគេចេញស្ទេទេមកនឹងថាប្រជាប្រដ្ឋខ្មែរក្រមនៅកម្ពុជាក្រមនឹងមានប្រមាណ1លាន3សែននាក់ស្ទេទេចំនួននឹងវាមានយូរមកហើយតែប៉ុណ្្នឹងរហូតមានន័យថាខ្មែរក្រមអត់កើតកូនអត់កើតចៅទេតទៅទៀតគឺនៅទេប៉ុណ្្នឹងរហូតឆ្នាំណាក៏ឃើញថាមកលៀង3សែននឹងយូរហើយខ្មែរក្រមអត់ចេះកើតតែចំណុចនេះយើងមិនមានអ្វីសង្ស័យទេថារដ្ឋាភិបាលវៀតណាមនឹងគេមិនចង់បញ្ចេញស្ទេទេពិតចំនួនពិតរបស់ប្រជាប្រដ្ឋខ្មែរក្រមទេគេដាក់យ៉ាងណាឲ្យនៅតិចឲ្យនៅតិចដើម្បីស្របនឹងភាពដែលគេថាខ្មែរក្រមជាជនជាតិភាគតិចនៅក្នុងប្រទេសវៀតណាមគេមិនហ៊ានចេញឲ្យឃើញថាខ្មែរក្រមច្រើនទេខ្លាចថាប្រជាប្រដ្ឋខ្មែរក្រមនឹងជាចំនួនច្រើនវិញកណាបាទប៉ុន្តែតាមស្ទេទេមួយដែលរដ្ឋាភិបាលយួនចេញកាលពីឆ្នាំ2009កណាចេញ2009នោះអាត្មាមើលឃើញនៅតាមខេត្តនីមួយៗទូទាំងដែនដីកម្ពុជាក្រមនឹងស្ទេទេរួមចិនទាំងចិនជាតិយួនទាំងចិនជាតិចាមចិនជាតិចិនចិនជាតិខ្មែរដែលរស់នៅលើទឹកដីកម្ពុជាក្រមនឹងស្រុកទាំងអស់ខេត្តមកទូទាំងដែនដីកម្ពុជាក្រមនោះឃើញប្រមាណជាង30លានអ្នក
ផងកណាកណាចង់សុំលើកយកសំណួរមួយទៀតដើម្បីនិមន្តព្រះអង្គបញ្ជាក់ឲ្យច្បាស់អំពីបញ្ហាហ្នឹងដើម្បីឲ្យខ្មែរកម្ពុជាក្រមនៅទូទាំងពិភពលោកព្រមទាំងខ្មែរកម្ពុជាក្រមនៅដណ្ដីកម្ពុជាក្រមឲ្យបានយល់អំពីបញ្ហានេះផងថាតើអឺរដ្ឋាភិបាលវៀតណាមនឹងជារៀងរាល់ឆ្នាំក្នុងវេទិកាអន្តរជាតិអឺដែលយុវជនយើងបានទទួលរួមប្រជុំជារៀងរាល់ឆ្នាំនឹងរដ្ឋាភិបាលវៀតណាមក៏ដូចជាខ្មែរកម្ពុជាក្រមមួយចំនួននឹងចាត់ទុកថាអង្គការសហព័ន្ធខ្មែរកម្ពុជាក្រមនឹងគឺជាអង្គការដែលធ្វើប្រទេសកិរិយាឬក៏ធ្វើវុតថាំងសេនាបំបែកបំបាក់ប្រជាជនរបស់វៀតណាមតើបញ្ហានេះព្រះអង្គមានការបកស្រាយយ៉ាងណាខ្លះដែរព្រះអង្គសម្រាប់ព្រះអង្គធម្មតារដ្ឋាភិបាលកុម្មុយនីសកណាកណាកុម្មុយនីសណាក៏ដោយជាពិសេសរដ្ឋាភិបាលកុម្មុយនីសបកកុម្មុយនីសវៀតណាមនឹងជានិច្ចកាលតែងតែចោទប្រកាន់មកលើអ្នកដែលនៅក្រៅប្រទេសថាជាក្រុមប្រតិកិរិយាកណាដែលភាសាយន់ថាហ្វាំងដុងនឹងកណាកណាព្រោះតែតាមពិតទៅនៅក្នុងប្រទេសប្រជាធិបតេយ្យប្រទេសដែលគេគោរពនូវសិទ្ធិមនុស្សគោរពនូវសិទ្ធិប្រជាពលរដ្ឋរបស់គេការធ្វើសកម្មភាពដូចជាសាប៉ុនខ្មែរកម្ពុជាក្រមនេះត្រូវបានប្រទេសគេលើកតម្កើងនិងឲ្យតម្លៃថាជាកិច្ចការមួយដ៏ប្រសើរក្នុងការជួយដល់រដ្ឋាភិបាលគេមិនចាត់ទុកថាជាសត្រូវរបស់រដ្ឋាភិបាលទេព្រោះថារដ្ឋាភិបាលដឹកនាំប្រទេសមិនអាចមើលពិនិត្យមើលនៅប្រជាពលរដ្ឋរបស់ខ្លួនបានសັບជ្រុងជ្រោយបានទេកណាអញ្ចឹងទេកាតព្វកិច្ចរបស់អង្គការក្រៅរដ្ឋាភិបាលមានតួនាទីក្នុងការជួយផ្ដល់ដំណឹងឬក៏ជាកញ្ចក់សម្រាប់ឆ្លុះមុខឲ្យរដ្ឋាភិបាលបានដឹងថាខ្លួនឯងធ្វើកន្លែងណាខុសកន្លែងណាត្រូវអញ្ចឹងទេសហព័ន្ធខ្មែរកម្ពុជាក្រមរដ្ឋថ្ងៃនេះនៅក្រៅប្រទេសជាអង្គការមួយស្របច្បាប់មានមូលដ្ឋាននៅសហរដ្ឋអាមេរិកហើយមានសាខានៅតាមរដ្ឋជាច្រើននៅទឹកដីសហរដ្ឋអាមេរិកនិងនៅប្រទេសនានានៅជុំវិញពិភពលោកធ្វើសកម្មភាពស្របច្បាប់ដោយអហិង្សាក្នុងការតស៊ូមតិឬក៏ការទាមទារឲ្យរដ្ឋាភិបាលវៀតណាមនឹងគោរពសិទ្ធិខ្មែរក្រមជាម្ចាស់ស្រុកនៅកម្ពុជាក្រមហើយការតស៊ូនេះសាព័ន្ធខ្មែរកម្ពុជាក្រមលើកយកនៅចំណុចផ្សេងផ្សេងដែលរដ្ឋាភិបាលវៀតណាមនឹងមិនបានអនុវត្តឬក៏បានធ្វើការរំលោភសិទ្ធិមកលើខ្មែរក្រមគឺជំរាបដល់អន្តរជាតិជាពិសេសប្រាប់ដល់អង្គការសហប្រជាជាតិជារៀងរាល់ឆ្នាំទីអតីតនឹងនៅក្នុងអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កហើយនៅសភាអឺរ៉ុបនៅខាងអឺរ៉ុបនឹងជាដើមនឹងប្រាប់ថាកន្លែងនេះរដ្ឋាភិបាលវៀតណាមនឹងមិនបានគ្រប់សិទ្ធិលើម្ចាស់ស្រុកខ្មែរក្រមឲ្យត្រូវទេហើយបានផ្ដល់អនុសាសន៍កណាបានផ្ដល់អនុសាសន៍នឹងទៅឲ្យរដ្ឋាភិបាលវៀតណាមនឹងថាឯងប្រូធ្វើអញ្ចេះអញ្ចេះដើម្បីធ្វើម៉េចឲ្យប្រទេសវៀតណាមនឹងគ្រប់សិទ្ធិទៅលើប្រជាប្រដ្ឋខ្មែរក្រមទង្វើទាំងនេះនៅក្នុងប្រទេសសាររដ្ឋអាមេរិកនៅក្នុងប្រទេសប្រជាធិបតេយ្យគេឲ្យតម្លៃឲ្យតម្លៃទៅលើអង្គការក្រៅរដ្ឋាភិបាលនឹងថាជាផ្នែកជាច្មោះជាណាត់ជាកញ្ចក់សម្រាប់ឆ្លុះមុខឲ្យរដ្ឋាភិបាលតែចំណែករដ្ឋាភិបាលវៀតណាមវិញជារដ្ឋាភិបាលផ្ដាច់ការមិនព្រមកែកំហុសពីដែលគេប្រាប់ថាខ្លួនធ្វើកន្លែងណេះខុសកន្លែងណេះមិនត្រឹមត្រូវបែរជាចោទប្រកាន់មកលើគេនឹងថាជាក្រុមប្រទេសកិរិយាទៅវិញផងកណាកណាឥឡូវនេះសំណួរជាចុងក្រោយបងអស់នេះកណាអាចចង់សុំនិមន្តព្រះអង្គអត្ថាធិប្បាយអំពីថាតើពលរដ្ឋខ្មែរក្រមនៅក្នុងស្រុកវិញមានតួនាទីអ្វីខ្លះដើម្បីជាតិខ្មែរបានគង់វង្សនោះព្រះអង្គផងកណារាល់ថ្ងៃយើងមានប្រជាពលរដ្ឋខ្មែរក្រមជាពិសេសសហព័ន្ធខ្មែរកម្ពុជាក្រមនឹងកំពុងតែធ្វើការតស៊ូជាមួយនឹងសហគមន៍អន្តរជាតិមានអង្គការសហប្រជាជាតិជាដើមដើម្បីជំរាបឲ្យប្រទេសនានាឲ្យអង្គការអន្តរជាតិនឹងយល់អំពីបញ្ហារបស់ប្រជាពលរដ្ឋខ្មែរក្រមជាពិសេសដាក់គំនិតយ៉ាងណាកុំឲ្យរដ្ឋាភិបាលយួននឹងធ្វើទុកបុកម្នេញរំលោភសិទ្ធិតាមតែអំពើចិត្តដូចកាលសម័យមុនប៉ុន្តែប្រជាពលរដ្ឋខ្មែរក្រមម្នាក់ម្នាក់នៅកម្ពុជាក្រមនឹងក៏ត្រូវតែជួយខ្លួនឯងដែរបើសិនបើសហព័ន្ធខ្មែរកម្ពុជាក្រមនៅក្រៅប្រទេសតស៊ូតែម្នាក់ឯងដោយប្រជាពលរដ្ឋខ្មែរក្រមមិនចេះជួយខ្លួនឯងនោះក៏វាជាអាសាបងដែរជួយខ្លួនឯងនោះយ៉ាងណាប្រជាពលរដ្ឋខ្មែរក្រមគ្រប់រូបនឹងត្រូវចេះប្រើប្រាស់សិទ្ធិជនជាតិដើមនោះរបស់ខ្លួនប្រុសខ្លួនជាជនជាតិដើមហើយរដ្ឋាភិបាលវៀតណាមនឹងជារដ្ឋាភិបាលអាណានិគមហើយបានចុះសញ្ញាទទួលស្គាល់ថាខ្លួននឹងគោរពសិទ្ធិជនជាតិដើមតែអញ្ចឹងទេរដ្ឋាភិបាលវៀតណាមត្រូវតែគោរពសិទ្ធិខ្មែរក្រមនៅក្នុងស្រុកប្រដ្ឋខ្មែរក្រមជាម្ចាស់ស្រុកជាម្ចាស់ទឹកដីត្រូវតែចេះប្រើប្រាស់នូវសិទ្ធិរបស់ខ្លួន
ក្នុងនាមជាជនជាតិដើមតែបើបសិនជារដ្ឋាភិបាលវៀតណាមនឹងរំលោភសិទ្ធិមកលើប្រជាពលរដ្ឋខ្មែរក្រមមានន័យថារដ្ឋាភិបាលវៀតណាមនឹងបំពានទៅលើលក្ខន្តិកៈឬសន្ធិសញ្ញាដែលខ្លួនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងដែលខ្លួនទទួលស្គាល់លើសិទ្ធិជនជាតិដើមនឹងផងឧទាហរណ៍ដូចជាចំណុចមួយដូចជាឈ្មោះភូមិសាស្ត្រកម្ពុជាក្រមគណៈដែលរដ្ឋាភិបាលយួនបានបដូរឈ្មោះជាភាសាយួនយើងខ្មែរក្រមម្នាក់នឹងត្រូវតែមានសិទ្ធិនិយាយឈ្មោះជាភាសាខ្មែរខ្លួនយើងគណៈឧទាហរណ៍ថាខេត្តសុកតាំងអញ្ចឹងយើងមានសិទ្ធិហៅខេត្តឃ្លាំងដូចជាទីក្រុងសៃកងដែលយួនហៅថាទីក្រុងសៃកងហ្នឹងគណៈយើងខ្មែរក្រមម្នាក់មានសិទ្ធិហៅថាទីក្រុងព្រៃនគរដូចជាខេត្តអាំងយ៉ាងដែលយួនបានបដូរឈ្មោះទៅជាភាសាយួនអញ្ចឹងយើងមានសិទ្ធិហៅថាខេត្តមាត់ជ្រូកគណៈផងហើយដូចជាស្រុកវិញ្ញចូវដែលយួនបដូរទៅជាភាសាយួនយើងម្នាក់មានសិទ្ធិហៅថាស្រុកជ្រួយញោតែឧទាហរណ៍ថាក្នុងខេត្តរបស់យើងមានប្រជាប្រដ្ឋខ្មែរក្រមច្រើនអញ្ចឹងទៅយើងធ្វើញាក់មួយទីទាទៅរដ្ឋាភិបាលវៀតណាមថាសូមបដូរមកខេត្តឃ្លាំងវិញគណៈការទៀមទាននេះជាការទៀមទានមួយស្របច្បាប់គណៈគឺមានអ្វីខុសតោះទេឧទាហរណ៍ដូចជាកាលឆ្នាំ1953អាត្មាភាពមើលឃើញឯកសារមួយនឹងឃើញទៅរដ្ឋាភិបាលយួននឹងយកពន្ធពីវត្តពីប្រសងនឹងជាងទៅចៅអធិការគ្រប់វត្តនឹងបានទៅសេលិខិតមកវត្តមកច្បាប់នឹងផ្ញើទៅរដ្ឋាភិបាលយួននឹងដើម្បីទៀមទាឲ្យរដ្ឋាភិបាលយួននឹងកុំយកថ្លៃពន្ធពីវត្តអារាមគណៈជាងទៅយើងអាចបច្ចុប្បន្នយើងអាចធ្វើយ៉ាងនេះបានអ្វីដែលយើងមិនពេញចិត្តអ្វីដែលយើងចង់បានយើងអាចធ្វើញាក់ទៀមទាទៅរដ្ឋាភិបាលវៀតណាមផងនេះមានន័យថាយើងចេះប្រើប្រាស់នូវសិទ្ធិរបស់ខ្លួនក្នុងនាមជាជនជាតិដើមនិងសិទ្ធិផ្សេងៗទៀតដែលយើងត្រូវតែទៀមទាដែលយើងត្រូវតែទៀមទាទៅរដ្ឋាភិបាលវៀតណាមនេះជាឧទាហរណ៍មួយដែលយើងទៀមទាឲ្យបដូរឈ្មោះពីភាសាយួនមកឈ្មោះជាភាសាខ្មែរយើងវិញផងគណៈសូមថ្លែងអំណរគុណដល់ព្រះអង្គជាទីបរមាដែលព្រះអង្គចំណាយពេលវេលាកំស្រាវជ្រាវរាវរកយកនៅបញ្ហាសំខាន់សំខាន់ដែលខ្មែរកម្ពុជាក្រមកំពុងតែជួបប្រទេសជាចំណៃសតិបញ្ញាស្មារតីដល់ខ្មែរកម្ពុជាក្រមឲ្យចេះភ្ញាក់ប្រលឹកនិងដឹងស្គាល់ខ្លួនឯងជាជនជាតិដើមជាម្ចាស់ទឹកដីនៃដែនដីកម្ពុជាក្រមកិច្ចសម្ភាររវាងខ្ញុំបាទតេជវឿងជាមួយនឹងបដិជគុណតែប្រិយជាគឿនមកដល់ទីបញ្ចប់ហើយហើយខ្ញុំបាទក៏សូមសំណូមពរដល់សមាជិកាសហព័ន្ធខ្មែរកម្ពុជាក្រមក៏ដូចជាខ្មែរកម្ពុជាក្រមនៅគ្រប់ទិសទីក៏ដូចជាអស់លោកលោកស្រីប្រិយមិត្តទាំងអស់សូមជួយចុច like ហើយនិង share ផងហើយបន្តមកជួយ comment មកយើងខ្ញុំផងយើងខ្ញុំនឹងចាំទទួលរួមទទួលនៅការតេស្តទានដើម្បីកែលម្អពីអស់លោកលោកស្រីនាងកញ្ញាទាំងអស់ដោយសេចក្តីរីករាយសប្បាយចិត្តជាទីបំផុតខ្ញុំបាទសូមថ្លែងអំណរគុណនិងសូមជម្រាបលាបាទអរចម្រើនពរបាទចម្រើនពរញាតិញោមទាំងអស់ដែលបានតាមដានទូរទស្សន៍ព្រៃនគរតាំងពីដើមដល់ចប់ផងចា៎លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.pokk.net នាងខ្ញុំថៃសុចិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា